ស្វាគមន៍ប្រិយមិត្តរទេសអ្នកជនមកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh You ដែលកម្មវិធីនេះផងដែរទទួលបានការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property ប្រិយមិត្តរទេសអ្នកជនព័ត៌មាននៅពេលនេះគឺយើងបន្តតាមដានជាមួយនឹងរឿងរ៉ាវរបស់កញ្ញា Nasadi ជាបន្តគឺយើងលើកយកបែបពាន់ទៅនឹងជីវិតស្នេហារបស់នាងថ្មីថ្មីនេះតាមរយៈការសាកសួររបស់ពិធីករពិធីការនីនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាកញ្ញា Nasadi បានជម្រាបប្រាប់ថាបរិសនៅក្នុងក្តីស្រមៃរបស់នាងគឺមានអាយុលើសពី31ឆ្នាំហើយយល់ពីនាងជាអ្នកសិល្បៈចឹងដឹងការបោះស្រាយរបស់នាងយ៉ាងណាបន្តតាមដានទួតដូចតទៅចាមិញសត្វថាថាកម្មបរិសម្នាក់ដែលមានវ័យហ៊ានចំណាស់ចំណាស់តិចប៉ុន្មានដែរអាចជា3ឡើងបើ31 32បាទ31 32ខ្ទង់3ឡើងពីព្រោះអីតែ20ក្រាស់ក៏គាត់រៀននៅក្មេងដែរចង់បានគាត់ដែលមានអត្តចរិតក្នុងរបៀបមួយដែរសម្រាប់ខ្ញុំមនុស្សដែលខ្ញុំប្រាថ្នាគឺមនុស្សម្នាក់ដែលស្ងៀមស្ងាត់តិចគាត់អត់និយាយងាយច្រើនគាត់មើលម៉ាត់គាត់ឯករាជ្យហើយមួយទៀតគឺគាត់គិតគូរការងារច្រើនអញ្ចឹងខ្ញុំគិតថាមនុស្សម្នាក់ហ្នឹងគឺមើលម៉ាត់ខ្លាំងអាចមើលថាយើងបានហើយចាចុះបើសិនជាគាត់ឲ្យសាដេឈប់សិល្បៈសាដេព្រមតាមគាត់ទេនិយាយជារួមទៅអត់មានអ្នកគេអាចឈប់ខ្ញុំបានទេខ្ញុំនិយាយតាមត្រង់គឺអត់មានគឺខ្ញុំចង់តែបន្តໄວដែលខ្ញុំស្លាញ់ទោះបីជាគាត់ស្លាញ់ខ្ញុំក៏ឲ្យខ្ញុំប្រជុំចឹងខ្ញុំគិតថាក៏អត់បានស្លាញ់ខ្ញុំទេគាត់ស្លាញ់តែគ្រប់ហៀងខ្ញុំនឹងក៏អត់បានស្លាញ់ឲ្យໄວដែលជាខ្ញុំផងហើយខ្ញុំគិតថាខ្ញុំអត់អាចប្រជុំបានទេគ្រាន់តែថាអូខេបើសិនជាអាចកាត់បន្ថយបានឲ្យឈប់ហ្មងគឺអត់អាចបានទេបាទមុននេះសាឌីបានមកចែកថាបរិយាកាសសាឌីប្រាថ្នាគឺបាទចំណានទីបាទសាមជាងបាទជាអ្នកជំនួញហើយជាគាត់សកលវិញអញ្ចឹងចុះសម្រាប់សាឌីផ្ទាល់មានសំឡឹងឃើញយ៉ាងណាគេម្នាក់ដែលជាថាដូចឲ្យໄວដែលយើងចង់បានហើយនេះអញនិយាយពីរឿងការសម្លឹងធ្លាប់សម្លឹងដែរមិនដែរអត់ត្រូវចិត្តអត់តរដល់សារតែពេលហ្នឹងដូចខ្ញុំនិយាយចឹងខ្ញុំលោកកាងខ្ញុំខ្លាំងហើយខ្ញុំមិនអាចដល់សំខាន់ទៅលើគាត់ទេអញ្ចឹងខ្ញុំគិតថាអត់អាចហើយក៏គិតថាយន្តគឺអត់អាចមកចុះនេះច្រើនដល់សាឌីសម្លឹងមើលឃើញនេះសម្លឹងតាមរយៈគេខាងក្រៅឬក៏តាមរយៈសង្គមមួយស្រុកសម្លឹងតាមរូបភាពពិតៗចា៎ពិតៗតែដល់ពេលតើអូទីធរធម្មតាអ្នកខ្លះគេតាមញ៉ែយើងញ៉ែញងយើងគឺតាមបណ្ដាញសង្គម Facebook ផ្សេងៗឬក៏ផ្សេងៗយើងតែឆាបសួរយើងថាអញ្ចឹងចា៎បាទញ៉ែតាមទៅខ្ញុំអត់ជួបហ្មងតែខ្ញុំអត់ចុចចិត្តហ្មងអញ្ចឹងជួបតតវិញចា៎ក៏ប៉ុន្តែគឺអ្នកដែលគាត់ជុកចង់ឲ្យថាចង់និយាយមកថាសម្លឹងដែរប៉ុន្តែគ្រាន់ថាទីមួយយើងគិតការសិក្សាមុនយើងគិតការធ្វើការមុនចឹងខ្ញុំគិតថាអត់អាចទទួលយកបាននៅពេលនេះចា៎មិនកញ្ញាសាឌីថាគាត់បានសម្លឹងឃើញហើយគាត់ថាមិនតន់បានចង់ថាអត់ត្រូវចិត្តគ្នាត្រូវនៅគ្នាតែម្ដងទេចំពោះអ្នកដែលសាឌីពេញចិត្តហ្នឹងតើគាត់ពេញចិត្តសាឌីវិញទេហើយគាត់ដឹងទេថាសាឌីពេញចិត្តគាត់មកនិយាយទៅបើខ្ញុំពេញចិត្តគេមុនណាអាចជាអត់សូវមានខ្ញុំមានតាមត្រង់ហ្មងមកតែបើខ្ញុំបដិសេធខ្ញុំប្រាប់គាត់ថាខ្ញុំមិនអាចទទួលយកបានទេខ្ញុំគិតការសិក្សាការរៀនខ្ញុំសិនបើគាត់អាចចាំបានចាំអត់ចាំបានអត់ប្រិមត្តរទេសអ្នកជនជាទីមេត្រីគួរជម្រាបផងដែរថាកញ្ញាអណាសាឌីបច្ចុប្បន្នកំពុងតែមានការមមាញឹកនឹងការងារសិល្បៈហើយប្រជាប្រិយភាពរបស់នាងគឺត្រូវបានគេសង្កេតឃើញថាបានវិវត្តពីមួយថ្ងៃទៅមួយថ្ងៃដោយមានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនផងដែរក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជន
ទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property